បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នា Channel Server យកនៅអត្ថបទថ្មីមួយទៀតមកផ្ដល់ជូននៅប្រិយមិត្តទាំងអស់តាមដានទាំងអស់គ្នាផងដែរបាទគឺអត្ថបទនេះគឺដកស្រង់ចេញពី DNT New ផងដែរបាទគឺអាមេរិកធ្វើតេស្តក្របបែកនុយក្លេអ៊ែររកចូលក្នុងដីសេរីថ្មីដោយបំពាក់លើយន្តហោះ B2 ដល់កំណាចកងទ័ពអាកាសរបស់សហរដ្ឋអាមេរិកបានដាក់ពង្រាយនៅយន្តហោះទម្លាក់គ្រាប់បែកដល់កំណាច B2 ដោយបំពាក់ជាមួយនឹងគ្រាប់បែកនុយក្លេអ៊ែរ B6112កាលពីពេលថ្មីថ្មីកន្លងទៅនេះក្នុងកិច្ចខិតខំប្រឹងប្រែងមួយដើម្បីពិនិត្យមើលលើភាពប្រកបវិជ្ជានិងលទ្ធភាពក្នុងការអនុវត្តជំរើសវាយប្រហារផ្សេងផ្សេងផងដែរយោងតាមគេហទំព័រ Varos Marvin ការធ្វើទំនើបកម្មចុងក្រោយបង្អស់អាចឲ្យគ្រាប់បែកនុយក្លេអ៊ែរអនុវត្តតាមការវាយប្រហាររុកទៅក្នុងដីការវាយប្រហារដែលផ្ដល់ទិន្នផលទាបនិងខ្ពស់ហើយគ្រាប់នេះនឹងផ្ទុះនៅពេលដែលវាបានជ្រាបទៅនៅក្នុងដីផងដែរលោក Hen Christensen ប្រធានគម្រោងព័ត៌មាននុយក្លេអ៊ែរបានប្រាប់គេហទំព័រដដែលនោះថាអត្ថប្រយោជន៍ចម្បងរបស់គ្រាប់បែក B6112 គឺថាវាផ្ទុកសមត្ថភាពគ្រាប់បែកទំនាញទាំងអស់ប្រឆាំងទៅនឹងសេនារៃតម្រង់គោដៅមករកគ្រាប់បែកផងដែរលោកបានបន្ថែមទៀតថាអាវុធនុយក្លេអ៊ែរដែលនឹងទុះបន្ទាប់ពីបានជិះជ្រៀតចូលទៅក្នុងដីនេះគឺបញ្ជូននៅកម្លាំងផ្ទុះរបស់ខ្លួនដែលមានប្រសិទ្ធភាពនៅក្នុងដីដើម្បីឲ្យវាកាន់តែអាចកំទេចគោលដៅដែលកប់នៅក្នុងក្រោមដីដ៏ជ្រៅបានក្នុងប្រសិទ្ធភាពខ្ពស់ផងដែរបំណែកចំណែកឯគោដៅនៅលើដីវិញគឺរងកម្លាំងទុះច្រាលពីក្នុងពីក្រោមដីដ៏ខ្លាំងក្លានឹងធ្វើឲ្យគោដៅនោះខ្ទេចទាំងស្រុងតែម្ដងបាទគឺពិតជាសាហាវមែនទែនលោកក៏បានបន្ថែមទៀតថាលោកបានធ្វើការកត់សម្គាល់ថាយន្តហោះទម្លាក់គ្រាប់បែកបំបាំងកាយ B2 បច្ចុប្បន្ននេះបំពាក់ទៅដោយគ្រាប់បែក B617 B6111និង B831ផងដែរទោះបីជាយ៉ាងណាក៏ដោយគ្រាប់បែកនុយក្លេអ៊ែរ B6112នឹងមិនមែនជាឧបករណ៍យោធាដែលធ្វើឲ្យល្អមើលនោះទេជន្ហោះទម្លាក់គ្រាប់បែកប្រជ្រៀតដល់កំណាចដែលត្រូវបានណែនាំឲ្យស្គាល់នៅក្នុងទស្សវត្សទីបាទក្នុងទស្សវត្ស1908ត្រូវបានគេរំពឹងថានឹងត្រូវបានធ្វើទំនើបកម្មជាមួយនឹងប្រព័ន្ធរៀបចំការពារខ្លួនដើម្បីកំលៀដល់សត្រូវខាងផ្នែកតបអាកាសនេះបើតាមគេហទំព័រ Maven ផងដែរកងទ័ពអាកាសសហរដ្ឋអាមេរិកកំពុងប្រតិបត្តិការយន្តហោះ B2 ប្រមាណជា20គ្រឿងការប្រជែងនៅយន្តហោះទម្លាក់គ្រាប់បែកសេរីថ្មីជាមួយនឹងយន្តហោះនេះគឺ B21 Raider ផងដែរនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលចេញផ្សាយនៅថ្ងៃទី29ខែមិថុនាលោកឧត្តមសេនីយ៍ Michael Luton ជំនួយការអនុប្រធានផ្នែកគ្រប់គ្រងយោធារបស់រដ្ឋាភិបាលសន្តិសុខនុយក្លេអ៊ែរជាតិបានធ្វើការចង្អុលបង្ហាញថាការធ្វើសាកល្បងគ្រាប់បែកប្រភេទនេះកាលពីខែមិថុនាបានធ្វើឡើងទៅតាមដំណាក់កាលដើម្បីពិនិត្យមើលតើការរចនានៅគ្រាប់បែក B6112 នេះស្របទៅតាមតម្រូវការប្រព័ន្ធនិងបង្ហាញនៅដំណើរការបន្តរបស់កម្មវិធីគ្រាប់បែក B6112 ដែលនឹងស្របទៅតាមតម្រូវការសន្តិសុខជាតិដែរឬយ៉ាងណាបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់ប្រិយមិត្តទាំងអស់ដែលតែងតែតាមដាននៅព័ត៌មានពី Channel Server ទាំងអស់គ្នាផងដែរបាទសូមអរគុណសូមជម្រាបលា